ផលប៉ះពាល់នៃគ្រឿងញៀនចំពោះផ្នែកផ្លូវចិត្តនិងផ្លូវកាយតើគ្រឿងញៀនជាអ្វីគ្រឿងញៀនគឺជាសារធាតុគីមីឬរុក្ខជាតិនៅពេលដែលយើងប្រើប្រាស់ទៅវាមានឥទ្ធិពលរំញោចយ៉ាងខ្លាំងទៅលើផ្លូវចិត្តនិងផ្លូវកាយដូចជាធ្វើឲ្យយើងមានអារម្មណ៍រវើរវាយអណ្ដែតអណ្ដូងឬក្លាហានខុសពីលក្ខណៈធម្មតាដែលមនុស្សគ្រប់រូបមានអាចធ្វើឲ្យស្ពឹកស្រពន់បំបាត់ភាពចុកចាប់និងភាពអស់កម្លាំងឬបង្កជារោគសញ្ញាផ្សេងៗជាច្រើនទៀតអ្នកប្រើប្រាស់មានអាកប្បកិរិយាចំពោះគ្រឿងញៀនទាំងនោះនៅពេលដែលគេបានប្រើប្រាស់វាម្ដងហើយវាធ្វើឲ្យគេមានអារម្មណ៍ចង់ប្រើប្រាស់បន្តដោយអត់ទ្រាំពុំបាននៅប្រទេសកម្ពុជាយើងគេអាចប្រទះឃើញគ្រឿងញៀនធម្មជាតិមួយចំនួនដូចជាកញ្ឆាអាភៀននិងគ្រឿងញៀនសំយោគដែលមានរូបរាងបន្លំជាមួយនឹងឱសថដែលប្រើប្រាស់ក្នុងវេជ្ជសាស្ត្រមានឈ្មោះដូចជាអំហ្វេតាមីនអេស្តាស៊ី LSD មេតាមហ្វេតាមីនឡាក្រៅពីនេះគេឃើញមានគ្រឿងញៀនធម្មជាតិពាក់កណ្ដាលសំយោគដែលមានឈ្មោះថាហេរ៉ូអ៊ីនជាម្សៅឬគ្រាប់រួមនឹងម្សៅកូកាអ៊ីននិងគ្រឿងញៀនផ្សេងៗមួយចំនួនទៀតបបហេតុដែលនាំឲ្យយុវវ័យប្រឡូកក្នុងគ្រឿងញៀននៅចុងសតវត្សទី9បាតុភូតគួរឲ្យព្រួយបារម្ភពីការកើនឡើងនោះទី1គឺការប្រើប្រាស់សារធាតុមេតាមវីតាមីននិងថ្នាំញៀនប្រភេទលើកកម្លាំង ATC បានកើនឡើងយ៉ាងខ្លាំងក្នុងជួរយុវជនជាសិស្សសាលាអ្នករកស៊ីផ្លូវភេទនិងកម្មករទី2គឺការប្រើប្រាស់សារធាតុហិតកាវនិងថ្នាំលើកកម្លាំងដែលជាថ្នាំញៀនប្រភេទយ៉ាម៉ាឬយ៉ាងប៉ាដោយកុមារអនាថានិងកុមារប្រើកម្លាំងកាយដើម្បីស្វែងរកកម្រៃចិញ្ចឹមជីវិតមានចំនួនកាន់តែច្រើនឡើងក្នុងចំណោមជនក្រីក្រមានក្មេងអនាថាកាន់តែច្រើនឡើងកំពុងតែប្រើប្រាស់មជុលចាក់លបាយអាភៀននិងជាសារធាតុញៀនទៅក្នុងសរសៃឈាមមានហេតុផលច្រើនទៀតដែលជំរុញឲ្យយុវជននិងកុមារចាប់ផ្ដើមប្រើប្រាស់គ្រឿងញៀនដូចជាការបង្ខំពីមិត្តភ័ក្តិការប្រើតាមគ្នាការចង់ដឹងដោយសាកល្បងម្ដងហើយក៏ចាប់ផ្ដើមញៀនមានគេលួចដាក់ឲ្យប្រើដោយមិនដឹងខ្លួនហើយក៏ចាប់ផ្ដើមមានអារម្មណ៍ញៀនខ្លះទៀតប្រើគ្រឿងញៀនដើម្បីភាពសប្បាយរំភើបត្រេកត្រអាលដើម្បីរំសាយទុក្ខដើម្បីធ្វើពលកម្មធ្ងន់ធ្ងរបានយូរបំបត្តិការស្រេកឃ្លានបង្កើនភាពងក់ងុយឬបង្ការឲ្យដេកលក់ជំរុញឲ្យចិត្តមានភាពក្លាហានឬដើម្បីបង្កើនអារម្មណ៍រួមភេទប៉ុន្តែមជ្ឈបាយទាំងនេះអាចបំផ្លាញសុខភាពក្នុងកម្រិតធ្ងន់ធ្ងរផលប៉ះពាល់នៃគ្រឿងញៀនចំពោះផ្លូវចិត្តការប្រើប្រាស់សារធាតុញៀនធ្វើឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះផ្លូវចិត្តរបស់អ្នកប្រើប្រាស់ដូចជាវង្វេងវង្វាន់ស្មារតីការចងចាំថយចុះភ្លេចភ្លាំងច្រើនមានអារម្មណ៍ថារវើរវាយអណ្ដែតអណ្ដូងសប្បាយឆេវឆាវឬស្ងាត់ស្ងៀមពុំនិយាយស្ដីខុសពីធម្មតាថប់បារម្ភក្នុងចិត្តស្រាបស្រាលនឹងបញ្ហាផ្លូវភេទងក់ងុយឬពុំដេកសោះតែម្ដងនិយាយបបោចបបាច់មិនប្រកបរជាលក្ខនិយាយជារួមនៅពេលដែលមនុស្សម្នាក់ស្រវឹងគ្រឿងញៀនភាពវៀងវៃនឹងការកឹតវិញ្ញាណការសម្រេចចិត្តភាពរំជួលរំជួលចិត្តនិងអាកប្បកិរិយារបស់មនុស្សម្នាក់នោះផ្ទាល់ផ្លាស់ប្ដូរខុសពីធម្មតាតិចឬច្រើនអាស្រ័យទៅលើបរិមាណគ្រឿងញៀនដែលមនុស្សនោះបានប្រើប្រាស់ចំពោះអ្នកដែលប្រើប្រាស់គ្រឿងញៀននៅក្នុងបរិមាណខ្ពស់និងយូរអង្វែងអាចមានជំងឺវិកលចរិតផលប៉ះពាល់នៃគ្រឿងញៀនចំពោះផ្លូវកាយការប្រើប្រាស់សារធាតុញៀនក៏ធ្វើឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់រូបកាយទាំងមូលផងដែរដូចជាអស់កម្លាំងលហិតលហៃរាងកាយកុំស្គាំងនិងសរីរាង្គនានាដូចជាភ្នែកច្រមុះត្រជាកបេះដូងថ្លើមគូក្បាលសាច់ដុំទ្រូងទ្រុតទ្រោមចុះខ្សោយនិងងាយទទួលជំងឺផ្សេងៗដូចជាក្អករ៉ាំរ៉ៃរលាកតោងសួតរលាកគូក្បាលមហារីកសួតខូចមុខងារបន្តពូជជាដើមការប្រាស្រ័យមជុលរួមគ្នាដើម្បីចាក់មជុលគ្រឿងញៀនទៅក្នុងសរសៃឈាមនិងអារម្មណ៍ស្រាបស្រាលនៃផ្នែកផ្លូវភេទខុសពីធម្មតាបណ្ដាលមកពី
ីការសេពគ្រឿងញៀនខ្វះការប្រុងប្រយ័ត្នក្នុងការរួមភេទដែលជាកត្តានាំឲ្យឆ្លងជំងឺកាមរោគនិងមេរោគអេដផលប៉ះពាល់អវិជ្ជមានផ្សេងៗទៀតរបស់គ្រឿងញៀនក្រៅពីផលប៉ះពាល់ចំពោះផ្លូវចិត្តនិងផ្លូវកាយគ្រឿងញៀនបានធ្វើឲ្យមានផលវិបាកយ៉ាងធ្ងន់ធ្ងរផងដែរចំពោះសន្តិសុខផ្ទាល់ខ្លួនអំពីអ្នកសេពគ្រឿងញៀនអាចហ៊ានប្រព្រឹត្តអំពើហិង្សាអក្រិតកម្មអំពើមនុស្សឃាតឬបំពានផ្លូវច្បាប់ដែលអាចជាប់ពន្ធនាគារឬមានគ្រោះថ្នាក់ផ្សេងៗដល់ជីវិតដូចជាគ្រោះថ្នាក់ចរាចរណ៍ជាដើមអ្នកសេពគ្រឿងញៀនក៏បង្កើតឲ្យមានផលវិបាកចំពោះគ្រួសាររបស់ខ្លួនផងដែរដូចជាបាត់បង់សមត្ថភាពក្នុងការរៀនសូត្រសមត្ថភាពក្នុងការបំពេញការងារបាត់បង់អាជីពចំណូលគ្រួសារថយចុះប្រព្រឹត្តអំពើហិង្សាក្នុងគ្រួសារកិត្តិយសគ្រួសារអាប់ឱនឡាក្រៅពីផលប៉ះពាល់ចំពោះសន្តិសុខផ្ទាល់ខ្លួននិងគ្រួសារគ្រឿងញៀនបានបង្កឲ្យមានផលវិបាកផ្សេងៗទៀតដល់សហគមន៍និងសង្គមជាតិដូចជាបង្កើនជំងឺនិងការចំណាយក្នុងសហគមន៍លើបញ្ហាសុខភាពបន្ថយសមត្ថភាពក្នុងការបំពេញការងារបង្កឲ្យមានអក្រិតកម្មឃាតកម្មចោរកម្មអសន្តិសុខធនធានមនុស្សនៃសង្គមជាតិថយចុះការអភិវឌ្ឍសង្គមជាតិមានការយឺតយ៉ាវសិលធម៌សង្គមធ្លាក់ចុះប្រពៃណីវប្បធម៌ជាតិរិចរិលប្រទេសជាតិទន់ខ្សោយយុវជនគួរតែជៀសវាងពីថ្នាំញៀនដើម្បីជៀសវាងនៅផលវិបាកទាំងឡាយដែលកើតឡើងដោយសារគ្រឿងញៀនយុវជនត្រូវតែស្វែងយល់ឲ្យបានច្បាស់អំពីផលប៉ះពាល់អវិជ្ជមានទាំងឡាយដែលកើតឡើងដោយសារគ្រឿងញៀនវិធានការតែមួយគត់ដ៏មានប្រសិទ្ធភាពបំផុតដើម្បីបង្ការបញ្ហានេះគឺយុវជនត្រូវតែជៀសវាងនៅឲ្យឆ្ងាយពីគ្រឿងញៀនត្រូវតែប្រុងប្រយ័ត្នខ្លួនកុំឲ្យលងក្នុងការបោកបញ្ឆោតឬបង្ខិតបង្ខំឲ្យប្រើប្រាស់គ្រឿងញៀនឬប្រើគ្រឿងញៀនក្នុងការដោះស្រាយបញ្ហាតានតឹងចិត្តនិយាយរួមត្រូវកំណត់ឲ្យបានច្បាស់ថាការប្រើប្រាស់គ្រឿងញៀនឬពាក់ព័ន្ធនឹងគ្រឿងញៀនគឺជាអក្រក់កម្មនិងជាការបាត់បង់អវ័យអវ័យជៀសមិនផុត